សួស្តីអ្នកទាំងអស់គ្នាហើយសូមទោសផងណាពេលមិនសមមិញផុសវីដេអូអត់បានមើលទេអញ្ចឹងផុសចំវីដេអូខលអញ្ចឹងឥឡូវអេដមីនមកសងវិញអស់យើងត្រឡប់មកមើលស្ថានភាពអ្នកនៅប៊ូសានវិញជឿយងក្រោកឡើងក៏បើកភ្នែកធំតែម្ដងអ្នកទាំងអស់គ្នាបានមើលឃ្លីបហើយបើក៏ជាដឹងហើយណោះថាគេបើកភ្នែកធំដោយសាររឿងអីគេជឿយងក្រោកពីគេងឡើងហ្នឹងនាងគិតថាស្អីគេហ្នឹងយប់មិញខ្ញុំយល់សប្តិមែនវាមានអារម្មណ៍ថាវឿនបញ្ជីមដូចជាមកនៅចិត្តខ្ញុំកាលពីយប់មិញប៉ុន្តែជឿយងគិតថាវាមិនអាចទេដោយសារវឿនបញ្ជីមនៅសេអ៊ូនៅឡើយទេមិនបានវឿនបញ្ជីមអាចមកនៅចិត្តគាត់នឹងយប់មិញហ្នឹងហើយជឿយងហ្នឹងក៏សួរខ្លួនឯងថាតើនាងពិតជានឹកគេដល់ថ្នាក់ហ្នឹងផងអីយន់ជឿយងរួចហើយហ្នឹងជឿយងក៏ថាអីចាំបន្តិចសិនហើយក៏អោនហិតក្លិនហ្នឹងហើយនាងនិយាយថាក្លិននេះដូចជាក្លិនប្រហែលហើយជាក្លិនរបស់វឿនបញ្ជីមហើយហិតរួចហើយជឿយងក៏យកដៃខ្ទប់មាត់ហើយនាងនិយាយថាតើវាជារឿងពិតមែនហើយឈុតត្រង់នេះគេក៏បកថយក្រោយបន្តិចកាលពីយប់មិញជឿយងបានគេងនៅក្នុងបន្ទប់ហ្នឹងតែម្នាក់ឯងទេប៉ុន្តែនាងមានអារម្មណ៍ថាវុនបញ្ជីមហ្នឹងគឺមកនៅចិត្តនាងហើយមកអោបនាងទៀតផងហើយថែមទាំងយកដៃមកប៉ះមុខនាងទៀតទៅពេលនាងងាកទៅនាងក៏សួរប៊ឹមជីននឹងថាតើលោកមកធ្វើអីនៅកន្លែងហ្នឹងហើយប៊ឹមជីនក៏និយាយថាខ្ញុំគ្រាន់តែចង់ឃើញមុខនាងតែបន្តិចទេនិយាយគ្នាហើយប៊ឹមជីនហ្នឹងក៏យកដៃអោបជឿយងហើយកេងបន្តទៅទៀតទៅហើយជឿយងហ្នឹងនិយាយគ្នាតមាត់គ្នាបបោចប៉ុណ្ណឹងឯងគិតថាជាយល់សពទៀតហើយគិតទៅពីអ្នកនេះស្អិតល្មួតគ្នាដល់ហើយស្វីតមែនតើអេដមីនឃើញហើយចង់លើសឈាមម្ដងឲ្យរំភើបមែនតាប៊ឹមជីនណាអោបជូយ៉ងឡើងជាប់ហើយជូយ៉ងវិញក៏ងាកមកឈ្មោលចូលក្នុងដើមទ្រូងរបស់ប៊ឹមជីនតែម្ដងហើយប៊ឹមជីនណាសួរទៅជូយ៉ងថាតើនាងបែរមុខមកនឹងដើម្បីឲ្យខ្ញុំឃើញមុខនាងឲ្យកាន់តែច្បាស់តើមែនអត់ហើយជូយ៉ងក៏សួរប៊ឹមជីនវិញថាតើលោកនឹងនៅរហូតដល់ខ្ញុំភ្ញាក់មែនប៊ឹមជីនអោនទៅថាបជូយ៉ងហើយឆ្លើយជាមួយជូយ៉ងថាប្រហែលជាអញ្ចឹងហើយក៏ប្រហែលជាមិនអញ្ចឹងដែរអញ្ចឹងតើខ្ញុំគួរតែបើកភ្នែករបស់ខ្ញុំឥឡូវហ្នឹងអត់បើសិនជានាងដាក់ច្បាប់ឈប់សម្រាកនៅថ្ងៃស្អែកអញ្ចឹងនាងបើកវាទៅព្រោះអីបើសិនជានាងបើកហើយនាងក៏មិនអាចគេងលក់វិញដែរអត់ទេខ្ញុំមានការងារច្រើនណាស់ត្រូវធ្វើថ្ងៃស្អែកអ្នកទាំងអស់គ្នាយល់ន័យរបស់ប៊ឹមជីនណាត់បើសិនជាបើកភ្នែកអត់មានដេកបានទៀតទេមកយកតើភ្លឺហ្មងហើយជឿយើងក៏បន្តនិយាយថាថ្ងៃស្អែកខ្ញុំត្រូវចុះទៅស៊ើបអង្កេតរឿងក្តីរបស់ចុងមីងស៊ូទៀតនាងត្រូវប្រយ័ត្នខ្លួនផងហើយកុំមកអត់អាហារខ្លួនឯងឲ្យសោះជឿយើងក៏យកដៃអោបប៊ឹមជីនថែមហើយឈ្មោលចូលទៅក្នុងដើមទ្រូងរបស់ប៊ឹមជីនទៀតនិយាយថានិយាយតទៀតមកប៊ឹមជីនក៏និយាយទៅឲ្យជឿយើងថានាងដូចជាកូនក្មេងអញ្ចឹងលោកគឺជាមនុស្សតែម្នាក់គត់នៅក្នុងពិភពលោកនឹងដែលអាចឃើញផ្នែកនឹងរបស់ខ្ញុំមានន័យថាជឿយងធ្វើទង្វើដូច baby អញ្ចឹងដាក់តែមួយប៊ឹមជីនមួយទេក្រៅពីនឹងគេអត់ធ្វើទេប៊ឹមជីនញញឹមទាំងផ្អែមល្ហែមហើយគេនិយាយថាប៉ិតហើយនឹកសម័យដល់យប់មិញគ្រប់រឿងទាំងអស់ហ្នឹងជឿយងប្រហែលជាដឹងហើយថាវាជាការប៉ិតអញ្ចឹងនាងក៏យកទូរស័ព្ទទៅវួនប៊ឹមជីមហើយជឿយងនឹងស្ដីឲ្យប៊ឹមជីនថាបើសិនជាលោកនៅទីនេះហើយយ៉ាងហោចណាស់ក៏លោកគួរតែគេងឲ្យបាន24ម៉ោងដែរខ្ញុំគិតថាវាគ្រាន់តែជាការយល់សប្តិទេជឿយងនិយាយអញ្ចឹងធ្វើឲ្យប៊ឹមជីននៅម្ខាងទៀតហ្នឹងកំពុងតែសោតហើយប៊ឹមជីនក៏និយាយថាខ្ញុំគិតថាគ្រាន់តែឈៀងទៅមើលមុខនាងតែប៉ុណ្ណោះគឺមានការប្រជុំដែលខ្ញុំត្រូវចូលរួមនៅពេលព្រឹកនេះលោកសឹងតែមិនបានគេងផងហ្នឹងអូអញ្ចឹងបានជានាងទេមកមែនតានាងបារម្ភមែនខ្ញុំទេទៅព្រោះតែខ្ញុំនឹកលោកហើយជឿយ៉ាងម៉េចជឿយងសួរទៅប៊ឹមជីនហើយប៊ឹមជីនអត់មានឆ្លើយតបមួយជឿយងទេជឿយងឆ្ងល់ថាមិនបានប៊ឹមជីនអត់ឆ្លើយតបអញ្ចឹងស្ងាត់មកសន្ទុះហើយនឹងជឿយងក៏និយាយថាអូអត់ទេកុំឲ្យសោះណាខ្ញុំទៅធ្វើការហើយខ្ញុំអត់និយាយលេងទេខ្ញុំត្រូវរៀបចំខ្លួនដើម្បីទៅធ្វើការខ្ញុំនៅអាចមានពេលប្រហែលជា10នាទីទៀតកុំមកវិញឲ្យសោះខ្ញុំគ្មានពេលសម្រាប់ឲ្យលោកទេបើកបរឲ្យសុវត្ថិភាពណាលឺនៅហើយជឿយងក៏បញ្ញាប់យកដៃចុចទូរស័ព្ទបិទឃើញអត់ជឿយងកុំហាមាត់ឲ្យសោះតែហាមាត់ហ្នឹងឯងជិះឡានមកវិញភ្លាមអត់មាននៅទេហ៊ានតែប៊ឹមជីនជិះឡានមកវិញមិនស្រួលបានដាក់ដីអូទាំងពីរនាក់ឥឡូវហើយនិយាយហើយជឿយងក៏លោតទ្រពទៅលើពូកហើយទៅពេលហើយក៏នាងធ្វើអញញ៉ៃចេះហ្មងណាហើយស្រែកខ្លាំងតែម្ដងហើយក្នុងចិត្តនាងគិតថាតើមានបញ្ហាអីចំពោះលោកអាវុនបញ្ជីមហើយក៏មានបញ្ហាអីចំពោះខ្ញុំចិនជឿយងលឺស្រែកលឺពេកហ្នឹងសាំដូក៏រត់ចូលមកហើយសួរថាបងស្រីតើមានរឿងអីកើតឡើងទេអត់មានអីទេគ្មានអីខុសប្រក្រតីទេអូខ្ញុំដឹងហើយតើបងស្រីនឹងទៅជួបគ្រួសារជនរងគ្រោះនៅថ្ងៃហ្នឹងត្រូវអត់ត្រូវហើយខ្ញុំនឹងរៀបចំឡានដើម្បីទៅហើយជូយ៉ងក៏គិតថាខ្ញុំអត់អាចទ្រាំបានតទៅទៀតទេខ្ញុំត្រូវតែនៅជាមួយនឹងវុនប៊ិនជាមកឆាប់រហ័សបំផុតខ្ញុំពិតជាចង់អោបគេពេញមួយថ្ងៃពេញខ្លាំងណាស់ហើយថែមទាំងថើបគេឲ្យណានៃតែម្ដងខ្ញុំនឹងបញ្ចប់ការងាររបស់ខ្ញុំឲ្យលឿនបំផុតតាមដែលអាចធ្វើបានហើយខ្ញុំនឹងត្រឡប់ទៅសេអ៊ូលវិញត្រឡប់មកមើលវុនប៊ិនជីមវិញវុនប៊ិនជីមកំពុងតែនៅក្នុងការប្រជុំជាមួយនឹងម្ដាយរបស់ណាសុងវុនហើយម្ដាយរបស់ណាសុងវុននឹងក៏និយាយទៅកាន់ប៊ឹមជីន
នថាខ្ញុំមិនដែលដឹងសោះថាលោកមានទំនាក់ទំនងជាមិត្តរួមថ្នាក់ជាមួយនឹងកូនប្រុសរបស់ខ្ញុំធ្លាប់ទៅសាលានោះម្ដងដែរយើងប្រហែលជាបានដើរជ្រុះផ្លូវគ្នាហើយមើលទៅខ្ញុំគិតថាមិនអញ្ចឹងទេហើយលោកក៏ធ្លាប់មានទំនាក់ទំនងជាមួយនឹងជនជយុងដែរត្រូវអត់តែរឿងនេះវាអាចនឹងប៉ះពាល់ជាមួយនឹងការងាររបស់មានយកអត់វាគួរតែល្អជាងបើសិនជាអ្នកស្រីមិនលើកវាឡើងគម្រោងថ្មីនោះគឺបានចប់ 50% ហើយអញ្ចឹងតើពេលណាទើបនឹងមានការប្រជុំសម្រាប់អ្នកដៃគូភាគហ៊ុនវានឹងចាប់ផ្ដើមនៅថ្ងៃសុក្រអាទិត្យក្រោយខ្ញុំធានាថាគ្រប់យ៉ាងទាំងអស់នឹងរួចរាល់មុនពេលថ្ងៃនឹងមកដល់បន្ទាប់ពីប្រជុំដៃគូភាគហ៊ុនហើយខ្ញុំសង្ឃឹមថាអ្នកស្រីនឹងមិនចាប់នរណាម្នាក់ឲ្យតាមដានជនជយុងទៀតទេវាពិតជាមានអារម្មណ៍ថាគ្មានសមត្ថភាពពិតមែនហើយបើសិនជាអ្នកស្រីមានពេលទំនេរដល់ថ្នាក់នោះអ្នកស្រីគួរតែចាប់ផ្ដើមដោតមើលទៅខាង CEO ហុងអ៊ីស៊ុបវិញទៅទោះជាណាសង្វុនខ្លាយទៅជា Director មែនប៉ុន្តែមិនមែនមានន័យថាគ្រប់យ៉ាងគឺដោះស្រាយហើយនោះទេមើលទៅលោកហើយនឹងជនជយុងពិតជាចិត្តដិតគ្នាណាស់កុំលូកដៃក្នុងរឿងនឹងអី Director និយាយមិនទាន់ចប់ផងណាសង្វុនក៏សម្រុកចូលមកដោយខ្លួនឯងដោយគ្មានអ្នកអនុញ្ញាតទេម្ដាយរបស់ណាសង្វុននិយាយថាឆាប់ចេញទៅវិញទៅពួកយើងកំពុងតែមានកិច្ចប្រជុំសំខាន់ត្រូវពិភាក្សារួចហើយនឹងប៊ឺមចិនក៏និយាយថាខ្ញុំមកចេញទៅវិញហើយតែលោកនឹងចាក់ចេញទៅដោយមិនបាននិយាយពាក្យលាទេវុនមិនចេមធ្វើបែបហ្នឹងវាពិតជាមើលទៅសោកក្រោះពេកហើយឆាប់អង្គុយចុះសិនមកលោកបានលោកដៃចូលទៅក្នុងរឿងការងាររបស់ពួកយើងហើយអញ្ចឹងវាមិនអីទេបើសិនជាលោកគ្រាន់តែអង្គុយស្ដាប់សងវុនដូចជាអ្វីដែលមកបាននិយាយកាលពីមុនអញ្ចឹងបុត Director ប៊ឺមចិនណាគឺគ្រាន់តែជាអ្នកដែលមកទិញទាំងគំនូដែលលាបពណ៌តែប៉ុណ្ណោះខ្ញុំបានរៀបចំម៉ោងណាត់ប្រជុំជាមួយនឹងសេរ៉ាហើយនាងគឺមិនចូលចិត្តអ្វីដែលស្មុគស្មាញនោះទេរូបគំនូនោះនឹងចេញជាផ្លូវការនៅអាទិត្យក្រោយហើយវាក៏មានការណាត់ជួបគ្នាវាយកូនហ្គោលនៅក្លឹបនៅថ្ងៃស្អែកដែរខ្ញុំនឹងទៅចូលរួមដែរវាក៏ជាពេលវេលាល្អដែលខ្ញុំនឹងអាចតាក់ទងជាមួយនឹង Executive បានដែរសង្វុនណាហេតុអីបានជាកូនណាអាចនឹកឃើញកំណត់នេះបាននេះគឺពិតជាឆ្លាតមែនតើខ្ញុំពិតជាសុំទោសណាដែលធ្វើឲ្យម៉ាក់នឹងបារម្ភគ្រប់គ្នាបានខំប្រឹងដើម្បីខ្ញុំក៏បានដឹងថាខ្ញុំមិនគួរភ្លេចថាខ្ញុំគឺជាអ្នកណានោះទេខ្ញុំចង់ធ្វើអ្វីដែលមានប្រយោជន៍ខ្លះអ្នកម៉ាក់គ្រប់យ៉ាងដែលម៉ាក់ធ្វើគឺដើម្បីខ្ញុំហើយអញ្ចឹងម៉ាក់កុំលាក់អ្វីពីខ្ញុំឲ្យសោះខ្ញុំនឹងព្យាយាមធ្វើវាគ្រាន់តែលឺហើយនឹងប៊ឹមជិនក៏ឆ្ងល់ថាវាពិតជាងាយស្រួលដល់ថ្នាក់នឹងមែនប៊ឹមជិនណាឃើញការប្រែប្រួលរបស់ណាសង្វុនណាគេចាប់អារម្មណ៍សង្ស័យហើយដល់មកដល់ចំណតឡានណាសង្វុនណាក៏ហៅប៊ឹមជិនថាវុនប៊ិនជីមការលាគ្នានៅក្នុង office គឺគ្រប់គ្រាន់ហើយខ្ញុំមានរឿងខ្លះចង់និយាយតើលោកទទួលបានប្រាក់ប្រមាណសម្រាប់ការធ្វើការងារមួយនេះវាពិតជាមិនមែនមានចំនួនតិចទេត្រូវអត់តែលោកកំពុងតែធ្វើការជាអ្នកកម្ចីឲ្យអ្នកមានតាមមែនអត់ទោះជាអញ្ចឹងក៏ដោយតែលោកបានតំណែង Executive ដោយការងារបែបនេះវាពិតជាមានអារម្មណ៍ថាថោកទាបបន្តិចហើយមិនអីទេខ្ញុំក៏មិនណែគិតថាមានអ្នកចំណាយប្រាក់ប៉ុណ្ណឹងសម្រាប់មុខតំណែងដែលថោកទាបដូចជាបែបហ្នឹងដែរនិយាយសិនទៅលោកនឹងមិនអាចនិយាយបែបហ្នឹងម្ដងទៀតបានទេខ្ញុំនឹងខ្លាចជាមនុស្សម្នាក់ដែលឯងមិនអាចប្រៀបផ្ទឹមបានឥឡូវនេះលោកកំពុងតែបែបហ្នឹងហើយទោះបីជាខ្ញុំកើម្ដងទៀតក៏ដោយខ្ញុំក៏មិនអាចខ្លាចជាមនុស្សដូចណាសង្វុនដែររៀបការជាមួយនឹងចុងសូរ៉ាគឺវាគ្មានអីគួរឲ្យអស្ចារ្យទេប៉ុន្តែអ្នកដែលឯងត្រូវដោះស្រាយជាមួយនឹងគឺជា CEO Inte រៀបការជាមួយនឹងសេរ៉ាគឺវាដូចជាមានន័យថាលោកឲ្យ CEO ចាងគ្រប់គ្រងលោកហើយថាម៉េចអ្នកណាគេគ្រប់គ្រងអ្នកណាគេណាសង្វុនចាប់ក្បួយកអាវរបស់ប៊ឹមចិនតែប៊ឹមចិនមានណាគេអ្នកលេងណាឯងគួរតែបន់ស្រន់ឲ្យមេឃធៀងរបស់ឯងនឹងបានយូរជាងនេះណាសង្វុនបើសិនជាឯងហ៊ានប៉ះសរសៃសក់របស់ជូយ៉ងម្ដងទៀតណាហើយនេះគឺជាការពមៀនលើកចុងក្រោយហើយ